សម័យមើលបងប្អូនយើងអ្នកខេត្តផ្សេងផ្សេងគាត់តែឃើញតាមសង្គម Facebook បងប្អូនភ័យព្រួយបារម្ភហើយចុះតម្រាំពូគាត់ជួបផ្ទាល់ឮថាដ្រូនហោះពេញមេឃយន្តហោះចម្បាំងហោះមកលឺងឹងងឹង ហើយគ្រាប់ធ្លាក់ស្មើហ្នឹងធ្លាក់ ធ្លាក់ មួយថ្ងៃ20 30គ្រាប់ បឹមបឹមបឹមទៅបងប្អូនស្លាប់ឡើងព្រឺ បាទគ្រូជឿសួរលោកពូ បាទបាទ បាទលោកពូមានឈ្មោះអីដែរលោកពូ បាទខ្ញុំឈ្មោះប្លង់ផល្លា ផុងផល្លាហើយទីតាំងនៅភូមិឃុំនេះនៅភូមិឃុំអីពូ បាទនៅស្រុកស្មោះពួរភូមិអណ្ដូងខ្លងខេត្តបន្ទាយមានជ័យ បាទអឺភូមិអឺ អណ្ដូងខ្លង អណ្ដូងខ្លងឃុំគំរូ ស្រុកស្មោះពួរ ស្រុកថ្មពួកខេត្តបន្ទាយមានជ័យ បាទបាទ បងប្អូនអ៊ំពូមីងទាំងអស់គ្នាទាំងនៅក្នុងស្រុកនិងនៅក្រៅស្រុកដែលកំពុងតែតាមដានទស្សនា page របស់ខ្ញុំបាទឋានយូផ្ទាល់ថ្ងៃនេះមកជួបលោកពូពិតជាមានអារម្មណ៍ថាសប្បាយចិត្តព្រោះខ្ញុំអ្នកខេត្តចង្ងាយដែរអត់សូវបានស្គាល់ទេឮថាខេត្តបន្ទាយមានជ័យខេត្តដមានជ័យព្រះវិហារអីហ្នឹងព្រោះបងប្អូនដឹងស្រាប់ហើយមួយរយៈនេះទៅស្ងប់ស្ងាត់ហើយណាពូ បាទបាទបាទ អ្វីដែលរន្ធត់ខ្លាំងនោះបាទកន្លែងទីតាំងពូនេះថាការគេបាញ់គ្នាមុនគេបាញ់ឮដល់នឹងដែរ បាទធ្លាក់ជាតិជាតិនេះហើយរត់អស់ រ នៅ ត់អស់ សល់តែប្រហែលនេះមកភូមិនេះ អូពូគាត់ហ្នឹងខំរាប់ឆ្នាំមកនៅនេះវាចូល30ឆ្នាំជាងណាពូណា បាទបាទបាទ 30ឆ្នាំជាងហើយគាត់បង្កើតមុខរបរបងប្អូនគាត់ចិញ្ចឹមជ្រូកបិទស្រាចិញ្ចឹមមាន់ធ្វើស្រែធ្វើអីតម្រាំបានទ្រព្យសម្បត្តិរបស់គាត់ប៉ុណ្ណេះលះបង់យូរតម្រាំបានអញ្ចឹងក៏សុខចិត្តគេបាញ់គ្នាប៉ុណ្ណាគេរត់អស់ហើយពេញភូមិពូសុខចិត្តទ្រាំនៅនឹង បាទស្ដាយសัตว์ដៃរបស់ចេះស៊ូត្រឹមសិនបើ បាទ មើលទៅអត់ថាដូចអត់ទាន់អីហ៎ បាទ ចេះ បាទបាទ ស៊ូត្រឹមសិនដល់ចង់ក៏វាអត់អីមែន បាទសម័យមើលបងប្អូនយើងអ្នកខេត្តផ្សេងផ្សេងបងប្អូនគាត់តែឃើញតាមសង្គម Facebook បងប្អូនភ័យព្រួយបារម្ភហើយចុះតម្រាំពូគាត់ជួបផ្ទាល់ឮថាដ្រូនហោះពេញមេឃយន្តហោះចម្បាំងហោះមកលឺងឹងងឹង ហើយគ្រាប់ធ្លាក់ស្មើហ្នឹងធ្លាក់ ធ្លាក់ មួយថ្ងៃ20 30គ្រាប់ជាតិជាតិ បាទបឹមបឹមបឹមទៅ បាទ បងប្អូនស្ដាប់ឡើងព្រឺ ថ្ងៃនេះមក បាទ មានអារម្មណ៍ថាមានមោទនភាពសប្បាយចិត្តនឹងលោកពូផ្ទាល់ បាទ ដល់សង្ឃថាលោកពូជាគំរូមួយសម្រាប់បងប្អូនប្រជាកសិកររបស់យើងខ្មែរយើង25ខេត្តក្រុងតែម្ដងហើយទាំងទាំងក្រៅស្រុកទៀតបើបងប្អូនឃើញហើយសង្ឃថាបងប្អូនអ្នកក្រៅស្រុកគាត់ត្រឡប់មកពីក្រៅស្រុកវិញមានលុយបន្តិចបន្តួចមានថវិកាអីអាចកើតមុខរបរដូចពូចំសัตว์ផ្សេងផ្សេងៗតាក់ទងវិស័យកសិកម្មណា បាទ ព្រោះវិស័យកសិកម្មសំខាន់ណាស់ណា ដោយពូអញ្ចឹងគាត់ឃើញតក់តក់វិលជុំអញ្ចឹងនិយាយថាយើងទោះមិនបានមើលទៅហ៊ឺហាមានបានដូចគេធំដុំប៉ុន្តែប្រកបមុខរបរនេះយើងរស់ចិញ្ចឹមគ្រួសាររបស់យើង បាទបើយើងអត់ចេះធ្វើអីចេះថាប៉ុណ្ណេះក៏ធ្វើ បាទ បានតិចតិច បាទបាទតិចតិចប៉ុន្តែតិចគ្រប់ច្រកពូ ពួកខ្ញុំមើលទៅឃើញជ្រូកតិចតិចពូបងប្អូនជាង100ក្បាលជ្រូកជិតជិត100ក្បាលទេ បាទ តាំងទឹមទឹមគេចាប់អស់ខ្លះហេហើយជ្រូកគាត់ចិញ្ចឹមបានធំធំល្អចង់និយាយថាសរសើរមែនតើចំណុចហ្នឹងមួយពួកខ្លះគាត់ចិញ្ចឹមបងប្អូនយើងគាត់មិនទាន់យល់ដឹងតើការចិញ្ចឹមជ្រូកអីគាត់ចិញ្ចឹម3ខែអី បាទ បាទ2ខែជាងអីបានទូចទូចតែពេលជ្រូកពូខ្ញុំមើលមិញហ៎បងប្អូនត្រឹមតែ2ខែ17ថ្ងៃឯងម៉ែឲ្យឡើងទៅលុតលុត បាន សាច់ភ្លឺថ្លា តាម40គីឡូហើយ បាទតាមតែគីឡូពូគាត់ថែគាត់បាញ់ទឹកបាញ់អីដិតដល់ហ៎បងប្អូនទាំងអស់គ្នានិយាយទៅល្អមែនតើហើយមកឃើញបរិវេណនៅទីឃ្លាផ្ទះលោកពូខ្ញុំមកមានអារម្មណ៍ថាអេដីសុកមែនតើពូរាល់ថ្ងៃមានបញ្ជនម៉ានហើយ ខ្ញុំ55ហើយ 55អូបងប្អូនវ័យបានគេរត់អត់ត្រែតទេនៅ ក្តីសុកឯងបើកាច់ដីសុកឲ្យខ្លួនឯងបានហើយបងប្អូនអញ្ចឹងខ្ញុំយកពូធ្វើជាគំរូមួយនេះបងប្អូនយើងយកពូធ្វើគំរូដែរណាជុំវិញបរិវេណផ្ទះរបស់គាត់បងប្អូនមើលតាំងពីមុខរហូតដល់ក្រោយបាទពីកន្លែងមួយទៅកន្លែងមួយបងប្អូនមើលការរៀបចំរបស់គាត់មើលចង់យកក្តីសុកបែបមនុស្សយើងនិយាយថាចូលនិវត្តន៍ អរគុណចាស់ពូអរគុណបាទអរគុណបងប្អូនបាទ